ានឃើញធ្លាក់ទៅដល់បានហើយរបស់មានឯកូនគ្រប់នៅគ្រូគ្រប់នៅយើងឆ្លើយហើយទៅទៀតគ្រប់នៅអើយតោះនេះណាគ្រប់នៅលោកគ្រូបាទ Hello គូនេះគ្រប់ហើយបាទឈរឲ្យស្រួលចាំព្រះអានព្រះព្រៀបស្ដាប់អញ្ញាតាលលក្ខណ្ឌិកាការប្រកួតហាក់មានអ្នកក្រៅមកជួយបាទហើយទឹកប្រាក់ដែលទទួលបានគឺ5000ដុល្លារយកពីលោកគ្រូគ្រឿងសំផានព្រៀបThank you.
ជួយបងប្អូនចូលរកអាមៀនចាំជួយគ្រូ